វិវាទការងារនៅក្នុងក្រុមហ៊ុនយក្សដ៏ធំមួយនៅចំកណ្ដាលទីក្រុងភ្នំពេញបានបន្តអូសបន្លាយជាង2ឆ្នាំមកហើយក្រុមគឧតកោព្យាយាមរកគ្រប់មធ្យោបាយដោយសន្តិវិធីដើម្បីដោះស្រាយវិបត្តិមួយនេះប៉ុន្តែនៅតែមិនអាចរកច្រកចេញបានកម្លាំងនៃការតស៊ូមតិដោយអហិង្សារបស់ពួកគេចេះតែបន្តថមថយទៅតាមពេលវេលាបន្តិចម្ដងបន្តិចម្ដងដែលមិនអាចមានសម្ពាធណាមួយជំរុញឲ្យភាគីក្រុមហ៊ុនចេញមុខដោះស្រាយចំនួនការងារនៅក្នុងបនលបែងដ៏ធំមួយនេះបាននៅចំពោះមុខនេះក្រុមគឧតកោនៃក្រុមហ៊ុន Nagawal បានបដូរយុទ្ធសាស្ត្រនៃការតស៊ូមតិដោយសន្តិវិធីពីការធ្វើជាប្រចាំថ្ងៃមកធ្វើមួយអាទិត្យម្ដងឬពីរដងវិញការកែប្រែរបៀបធ្វើកោតកម្មនេះដោយសារគ្មានជំរើសណាដែលល្អប្រសើរជាងនេះនិងទាំងដឹងថាទំនងជាគ្មានលទ្ធផលនៅអំឡុងពេលនៃការធ្វើកោតកម្មពួកគេត្រូវរងការចោទប្រកាន់ក្នុងបទអូក្រិដ្ឋនានារួមទាំងចោទប្រកាន់ថាជាក្រុមចលនាប្រឆាំងនឹងរដ្ឋាភិបាលទៀតផងនៅពេលវិបត្តិជំងឺ COVID-19 ផ្ទុះឡើងនៅអំឡុងឆ្នាំ2019ដល់2022ក្រុមគឧតកោត្រូវសន្តិសុខប្រចាំ Nagawal និងសមត្ថកិច្ចខណ្ឌដូនពេញឃាត់ខ្លួនបញ្ជូនទៅដាក់នៅក្នុងមណ្ឌលចតាឡិស័កខណ្ឌព្រែកភ្នៅក្រោមហេតុផលការពារនិងបង្ការពីការចម្លងជំងឺប្រភេទថ្មីនេះវិធានការរបស់អាជ្ញាធរនេះបន្ទូជក្រុមគឧតកោ Nagawal ព្យាយាមបកស្រាយពីរបៀបនៃយុទ្ធនាការនេះអនុវត្តដោយខ្ជាប់ខ្ជួនទៅតាមគោលការណ៍របស់ក្រសួងសុខាភិបាលនិងរក្សាគម្លាតយ៉ាងណាក្តីក៏អាជ្ញាធរកម្លាំងសន្តិសុខរបស់ក្រុមហ៊ុននិងកម្លាំងសមត្ថកិច្ចមិនស្ដាប់ការបកស្រាយនោះដែរដើមហេតុនៃវិបត្តិការងារនៅក្នុងក្រុមហ៊ុនកាស៊ីណូ Nagawal កិច្ចចាប់តាំងពីដើមខែធ្នូឆ្នាំ2021ជាថ្ងៃដែលផ្ទុះការតវ៉ាជាលើកដំបូងផ្ដើមចេញពីវិវាទការងារនៅក្នុងក្រុមហ៊ុននេះដោយសារភាគីក្រុមហ៊ុនជំទាស់មិនឲ្យបង្កើតសហជីពមូលដ្ឋានផ្ដើមចេញពីសហជីពនេះហើយទើបបុគ្គលិកបម្រើការនៅក្នុងបនលបែងមួយនេះដែលភាគច្រើនជាស្ត្រីបានចេញតវ៉ាក្នុងទម្រង់កោតកម្មបែបអហិង្សាពីដំបូងឡើយកោតករប្រមាណជាង 2,000 នាក់បានធ្វើកោតកម្មក្នុងចំណោមសមាជិកដែលគាំទ្រឲ្យបង្កើតសហជីពមូលដ្ឋានប្រចាំ Nagawal ប្រមាណ 4,000 នាក់ប៉ុន្តែចំនួននេះចេះតែបន្តថយចុះបន្តិចម្ដងបន្តិចម្ដងដល់ពេលបច្ចុប្បន្នដែលនៅមានអ្នកតស៊ូធ្វើកោតកម្មសេះសល់ប្រមាណជាង20នាក់កញ្ញាឈឹមស៊ីធដែលជាប្រធានសហជីពមូលដ្ឋានប្រចាំក្រុមហ៊ុន Nagawal ត្រូវសមត្ថកិច្ចចាប់ខ្លួនលើកដំបូងកាលពីខែមករាឆ្នាំ2022ក្រោមបទចោទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតតាមបទបញ្ញត្តិមាត្រា494និងមាត្រា495នៃក្រមព្រហ្មទណ្ឌប៉ុន្តែនៅពាក់កណ្ដាលខែមីនាឆ្នាំ2022អ្នកតស៊ូមតិជាស្ត្រីរូបនេះត្រូវដោះលែងឲ្យមានសេរីភាពវិញមិនយូរប៉ុន្មានកញ្ញាឈឹមស៊ីធត្រូវចាប់ខ្លួនជាលើកទី2ទៀតកាលពីថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2022ក្រោមបទចោទល្មើសនឹងបម្រាមការចាប់ខ្លួនទាំងពីរលើកនេះត្រូវក្រុមអ្នកការពារសិទ្ធិមនុស្សនិងសហព័ន្ធសហជីពទ្រទ្រង់សិទ្ធិកម្មករចាត់ទុកថាវាគឺជាចេតនារបស់អាជ្ញាធរក្នុងការកំចាត់ផ្ដាច់សម្លេងសហជីពមូលដ្ឋានប្រចាំក្នុងក្រុមហ៊ុន Nagawal តើក្រុមហ៊ុនលបែង Nagawal ប្រតិបត្តិការអាជីវកម្មយ៉ាងដូចម្ដេចនៅកម្ពុជាម្ចាស់ភាគហ៊ុនដ៏ធំនៃក្រុមហ៊ុនសាជីវកម្ម Nagawal នេះមានឈ្មោះលោកចិនលីបកុងអតីតប្រធានក្រុមហ៊ុននេះមុនពេលទទួលមរណភាពលោកគឺជាទីប្រឹក្សាផ្ទាល់របស់អតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែនបនលបែងនេះរីកធំធាត់នៅប្របមាត់ទន្លេមុននឹងឡើងមកលើគោកនៅទីតាំងចិត្តវិមានរដ្ឋសភានិងពុទ្ធសាសនបណ្ឌិតដែលបណ្ដុំទៅដោយវប្បធម៌ក្បួនខ្នាតនិងច្បាប់ទម្លាប់ដូចសពថ្ងៃនេះ
ក្រុមហ៊ុន Nagawel ដែលមានប្រភពដើមកំណើតនិងទីស្នាក់ការកណ្ដាលនៅទីក្រុងហុងកុងបានចាប់ផ្ដើមរកស៊ីជាលើកដំបូងរបស់ខ្លួននៅកម្ពុជាកាលពីឆ្នាំ1995កាលនោះកម្ពុជាគឺដឹកនាំតាមរបៀបក្បាលពីរខ្លួនមួយគឺម្ខាងគណៈបរិជានិយមហ្វុនស៊ឹមប៉ិចនិងម្ខាងទៀតគណៈបកប្រជាជនកម្ពុជាដែលបន្តដឹកនាំរដ្ឋាភិបាលដល់សពថ្ងៃនេះរបាយការណ៍ដែលបង្ហាញនៅលើគេហទំព័ររបស់ក្រុមហ៊ុនខ្នាតយក្សមួយនេះឲ្យដឹងថាអត្ថន័យនៃពាក្យថា Nagawel នេះតាមជំនឿសាសនាគឺតំណាងឲ្យស្ដេចនាគឬនាគមានក្បាល7មិនតែប៉ុណ្ណោះសពថ្ងៃនេះអគាររបស់ក្រុមហ៊ុនមាន8ផ្នែកចែកដាច់ដោយឡែកពីគ្នាផ្នែកនីមួយៗមិនមែនបម្រើឲ្យសេចក្តីត្រូវការសម្រាប់តែល្បែងមួយមុខទេគឺមានកន្លែងកំសាន្តឬ slot machine ល្បែងបន្ទប់ karaoke និងបន្ទប់សន្តាគារជាដើមចំពោះចំណូលវិញក្រុមហ៊ុន Nagawel នេះបានបង្ហាញនៅទិន្នន័យប្រាក់ចំណូលដែលខ្លួនរកបានដោយគិតក្នុងរយៈពេល3ខែដើមឆ្នាំ2023ក្រុមហ៊ុនល្បែងមួយនេះអាចរកចំណូលបានរាប់រយលានដុល្លារអាមេរិករបាយការណ៍ដែលចេញផ្សាយដោយ Inside Asian Gaming កាលពីដើមឆ្នាំ2023ឲ្យដឹងថាក្រុមហ៊ុន Naga Corp ដែលមានការិយាល័យកណ្ដាលរបស់ខ្លួននៅចំកណ្ដាលទីក្រុងភ្នំពេញរកចំណូលបានគិតត្រឹមត្រីមាសទី1ដើមឆ្នាំ2023ចំនួន117លានដុល្លារអាមេរិកចំនួននេះកើនឡើង 77% បើធៀបក្នុងរយៈពេលដូចគ្នាកាលពីឆ្នាំ2020ប៉ុន្តែតួលេខនេះInside Asian Gaming អះអាងនៅក្នុងរបាយការណ៍របស់ខ្លួនថា Naga Corp រំពឹងថាកើនឡើងនៃចំនួននេះនឹងមានសន្ទុះជាងនេះទៀតនៅក្នុងឆ្នាំបន្តបន្ទាប់ខាងមុខបើទោះជាក្រុមហ៊ុនខ្នាតយក្សផ្នែកលបៃមួយនេះអះអាងពីប្រាក់ចំណូលកើនឡើងមិនឈប់ក្តីផ្ទុយទៅវិញក្រុមហ៊ុននេះបានចេញលិខិតបំភ្លឺកាលពីខែវិច្ឆិកាឆ្នាំ2023ពីការជូនដំណឹងបញ្ឈប់បុគ្គលិកដែលចេញមកធ្វើកោតកម្មក្រោមហេតុផលក្រុមហ៊ុនធ្លាក់ចុះប្រាក់ចំណូលប៉ុន្តែក្នុងពេលដែលប្រកាសបញ្ឈប់បុគ្គលិកភាគីក្រុមហ៊ុនបានបន្តជ្រើសរើសបុគ្គលិកថ្មីថ្មីបន្ថែមដែលមានប្រាក់ខែគោលចំនួន400ដុល្លារអាមេរិកលើសបុគ្គលិកចាស់ដែលបន្តចេញធ្វើកោតកម្មលោកសោះខេងធ្លាប់ចេញមុខអន្តរាគមន៍នៅក្នុងវិវាទការងារនេះប៉ុន្តែមិនទទួលបានជោគជ័យក្រោយសង្កេតឃើញវិវាទការងារនេះចេះតែបន្តរីកធំទៅធំទៅពីមួយថ្ងៃទៅមួយថ្ងៃលោកសខេងកាលនៅជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃធ្លាប់ចេញមុខអន្តរាគមន៍ម្ដងដែរប៉ុន្តែបំណងរបស់អតីតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃរូបនេះត្រូវបរាជ័យស្របពេលអតីតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបង្ហាញពីចេតនាចង់បញ្ចប់វិវាទនេះក្រសួងកាងារនិងស្ថាប័នដទៃទៀតដែលពាក់ព័ន្ធរួមមាននាយកដ្ឋានដោះស្រាយវិវាទគ្រប់មុខសញ្ញាដែលចំណុះឲ្យក្រសួងកាងារនិងបណ្ដាបណ្ដាវិជ្ជាជីវៈក៏បានរួមចំណែកក្នុងចេតនាចង់ជួយផ្សះផ្សាវិវាទនេះដូចគ្នាប៉ុន្តែការលេចមុខជាលើកដំបូងរបស់លោកសខេងដែលចង់រំលត់ទំនាស់ការងារនៅក្នុងក្រុមហ៊ុន Nagawel មួយភ្លើងចម្បាំងនេះក៏ស្ងប់ស្ងាត់ទៅវិញដោយឡែកការខ្នះខ្នែងរបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈរួមទាំងស្ថាប័នចំណុះឲ្យក្រសួងនេះវិញក៏នៅតែមិនអាចដោះបញ្ចប់បញ្ហានេះបានដូចគ្នាជាលទ្ធផលគេសង្កេតឃើញមានតែបុគ្គលិកផ្នែកខ្លះនៅក្នុងក្រុមកោតតកត្រូវបង្ខំចិត្តទទួលយកសំណងឲ្យដើរចេញដើម្បីបញ្ចប់វិវាទនេះក្រៅពីនេះអ្នកដែលនៅបន្តតស៊ូមតិដោយអហិង្សាដើម្បីស្វែងរកដំណោះស្រាយដែលឈរលើគោលការណ៍ឯករាជ្យនិងសុចរិតនៅតែបន្តក្រាញណានៀលធ្វើកោតកម្មមកដល់ពេលនេះសហគមន៍ជាតិនិងអន្តរជាតិធ្លាប់ជំរុញឲ្យដោះស្រាយវិបត្តិការងារនៅ Nagawel ប៉ុន្តែមិនជោគជ័យនៅដើមខែមីនាឆ្នាំ2022ក្រមសហព័ន្ធសហជីពដែលតំណាងឲ្យកម្មករជាង140,000នាក់ចំនួន18ស្ថាប័ន
បានរួមគ្នាដាក់ញត្តិដើម្បីជំរុញឲ្យភាគីពាក់ព័ន្ធដោះស្រាយវិបត្តិការងារនៅក្នុងក្រុមហ៊ុន Nagawal ញត្តិរួមគ្នាដែលដាក់នៅក្រសួងការងាររដ្ឋសភាខុទ្ទកាល័យរដ្ឋមន្ត្រីនិងក្រសួងកិច្ចការនារីឲ្យដឹងថាជាការស្នើសុំកិច្ចអន្តរាគមជួយស្វែងរកដំណោះស្រាយសម្រាប់វិវាទការងារនៅក្នុងក្រុមហ៊ុនខ្នាតយក្សមួយនេះនិងរកច្រកចេញឲ្យបានឆាប់នៅក្នុងខ្លឹមសារនៃញត្តិនេះដែរមានគោលបំណងដើម្បីស្នើឲ្យដោះលែងប្រធានសហជីពមូលដ្ឋានប្រចាំក្រុមហ៊ុន Nagacorp កញ្ញាឈឹមស៊ីធនិងក្បាលម៉ាស៊ីនសហជីពផ្សេងទៀតឲ្យមានសេរីភាពឡើងវិញក្រៅពីនេះសហព័ន្ធអន្តរជាតិក៏បង្ហាញក្តីបារម្ភចំពោះវិបត្តិការងារនៅក្នុងក្រុមហ៊ុននេះដែរកាលពីដើមខែមេសាឆ្នាំ2023សហជីពអន្តរជាតិចំនួន5ស្ថាប័នមានសហព័ន្ធសហជីពអន្តរជាតិផ្នែកម្ហូបអាហារកសិកម្មសន្តាគារភោជនីយដ្ឋាននិងថ្នាំជក់ជាដើមបង្ហាញក្តីកង្វល់ដែលចាត់ទុកថាការបង្កើតការឈឺចាប់សម្រាប់ក្រុមកោតក្រណាកាវើលគឺជាការទទួលខុសត្រូវដែលខ្វះមិនបានពីភ្នាក់ងាររដ្ឋជាពិសេសរដ្ឋាភិបាលរបាយការណ៍រួមគ្នាជាភាសាអង់គ្លេសដែលមានកម្រាស់14ទំព័រនៃក្រុមនេះបានរកឃើញថាកំហុសដ៏ធំមួយដែរគឺធនាគារឯកជនឈ្មោះ Longba Odie ដែលមានភាគហ៊ុនដ៏ធំឈរលំដាប់ទី2នៅក្នុងក្រុមហ៊ុន Nagacorp នេះនឹងថាធនាគារនេះគួរដកខ្លួនចេញការធ្វើដូចនេះគឺជាការបញ្ជាក់ពីការរំលោភសិទ្ធិមនុស្សនិងជាកាតព្វកិច្ចក្នុងការអនុវត្តទៅតាមច្បាប់ការងារអន្តរជាតិនិងច្បាប់របស់កម្ពុជាធនាគារ Longba Odie គឺជាក្រុមហ៊ុនសេវាកម្មហិរញ្ញវត្ថុដ៏ធំនិងទំនើបដែលគ្រប់គ្រងទុន356,000លានហ្វ្រង់នៅក្នុងភាគហ៊ុននៅក្នុងបរិបទនេះ Longba Odie ត្រូវតែប្រើទីផ្សាររបស់ខ្លួនឲ្យស្របនឹងគោលការណ៍ច្បាប់ធនាគារនេះក៏មានទុនវិនិយោគរូបិយវត្ថុដ៏ច្រើនរបស់ខ្លួននៅក្នុង Nagacorp Ltd ដែលទាមទារឲ្យក្រុមហ៊ុននេះត្រូវបំពេញកាតព្វកិច្ចរបស់ខ្លួនក្រោមច្បាប់ការងារអន្តរជាតិនិងកម្ពុជាស្រដៀងគ្នាដែររបាយការណ៍របស់អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិប្រចាំកម្ពុជាកាលពីពាក់កណ្ដាលខែមករាឆ្នាំ2023រកឃើញដោយលំអិតពីសកម្មភាពនៃការបង្ក្រាបការធ្វើកោតកម្មរបស់ក្រុមកោតក្រ Nagawal ប្រភពបន្តថានៅក្នុងប្រតិបត្តិការរបស់សមត្ថកិច្ចនិងក្រុមសន្តិសុខរបស់ក្រុមហ៊ុនឈានដល់ការប្រើអំពើហិង្សាបណ្ដាលឲ្យស្ត្រីមានផ្ទៃពោះជាកោតក្រត្រូវរលូតកូននិងបោកទូរស័ព្ទកំទេចចោលជាដើមក្រុមគ្រួសារត្រកូលហ៊ុនមានជាប់ពាក់ព័ន្ធនឹងអំពើទទួលសំណងពីក្រុមហ៊ុន Nagawal សារអេឡិចត្រូនិកឬអ៊ីមែលផ្លូវការមួយកាលពីថ្ងៃសុក្រទី28ខែមិថុនាឆ្នាំ2013ដែលសំឡេងប្រជាធិបតេយ្យ VOD ទទួលបានរកឃើញថាលោកហ៊ុនម៉ាណិតដែលជាកូនប្រុសទី2របស់លោកហ៊ុនសែនទទួលបានលុយរាប់ម៉ឺនដុល្លារពីក្រុមហ៊ុន Nagawal គោលបំណងនៃការទូទាត់លុយក្នុងទំហំទឹកប្រាក់ខុសគ្នាតែទិសដៅដូចគ្នានេះរកឃើញថាមានទឹកប្រាក់សរុបជិត300,000ដុល្លារអាមេរិកទំហំទឹកប្រាក់នេះគ្រាន់តែជាចំនួនមួយជាសារអ៊ីមែលដែលសំឡេងប្រជាធិបតេយ្យ VOD ទទួលបានតាមរយៈប្រភពដែលស្និទ្ធនឹងក្រុមហ៊ុន Nagawal នេះប៉ុណ្ណោះនៅក្នុងសារអេឡិចត្រូនិកបញ្ជាក់ថាការទូទាត់ក្នុងទំហំទឹកប្រាក់ដែលបានព្រមព្រៀងនេះធ្វើឡើងកាលពីចុងខែមិថុនាឆ្នាំ2013ម៉ោង 7:11 ពេលព្រឹកបើទោះជាបែបណាអ្នកដែលបានផ្ដល់ព័ត៌មានសម្ងាត់ឲ្យ VOD ដឹងអំពីទំហំទឹកប្រាក់នេះនិយាយថាចំនួននេះអាចមានការប្រែប្រួលនិងបន្តផ្ដល់ជូនលោកហ៊ុនម៉ាណិតនេះជាហូរហែសម្រាប់ខែបន្តបន្តទៀតប៉ុន្តែប្រភពដែលផ្ដល់ឯកសារឲ្យសំឡេងប្រជាធិបតេយ្យ VOD បានប្រាប់ថាការបែកធ្លាយនៃទិន្នន័យក្នុងទំហំទឹកប្រាក់រាប់ម៉ឺនដុល្លារនេះនាំឲ្យគេត្រូវរក្សាការសម្ងាត់និងមានការប្រុងប្រយ័ត្នក្នុងកម្រិតមួយដែលខ្ពស់ទ្វេដងជាងមុនតាមរយៈសារអ៊ីមែលដដែលជាភាសាអង់គ្លេសដែលផ្ញើចេញពីក្រុមហ៊ុន Nagawal ទៅនាយកក្រុមហ៊ុនគឺលោកតាន់ស្រីដោយផ្ទាល់ឈ្មោះ ARKC ចៅដែលជាតំណាងឲ្យក្រុមហ៊ុន Nagawal ហើយចំឡងជូនបន្តទៅក្រុមប្រឹក្សាភិបាលសំខាន់ៗរបស់ក្រុមហ៊ុនមួយចំនួននិងលោកហ៊ុនម៉ាណិតឲ្យដឹងថា
នេះជាដំណើរការនៃការទូទាត់លុយសម្រាប់កូនប្រុសទី2របស់លោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតហើយការទូទាត់លើកនេះគឺស្ថិតនៅក្នុងបញ្ជីលេខ07ដែលជាការទូទាត់ជាថ្មីទៀតរបស់ក្រុមហ៊ុនក្នុងន័យនេះមានន័យថាលោកហ៊ុនម៉ាណែតគឺជាអ្នកទទួលខុសត្រូវទទួលលុយដោយផ្ទាល់ជំនួសសាច់ញាតិរបស់លោកពីក្រុមហ៊ុន Nagaworld ព័ត៌មានសម្ងាត់មួយផ្សេងទៀតបង្ហាញពីនាយកក្រុមហ៊ុនខ្នាតយក្សដ៏ធំមួយនេះធ្លាប់បានសន្ទនាតាមសារ SMS អំពីផែនការនៃការចំណាយរបស់កាសែតខ្មែរថែមដែលមានលោកធីម៉ូហានជាអ្នកគ្រប់គ្រងរបស់កាសែតបោះពុម្ពផ្សាយជាភាសាអង់គ្លេសនេះដែរតាមរយៈសារសន្ទនាដែលសម្លេងប្រជាធិបតេយ្យ VOD ទទួលបានរៀបរាប់ថាលោកចិនលីបកុងឬលោកតាន់ស្រីដែលជាឈ្មោះប្រើនៅក្នុងក្រុមហ៊ុន NagaCorp មានចេតនាចង់កាត់បន្ថយការចំណាយនៅក្នុងការបោះពុម្ពផ្សាយរបស់កាសែតខ្មែរថែមមួយនេះមានន័យថាកាសែតខ្មែរថែមដែលកំពុងប្រតិបត្តិការក្នុងនាមជាស្ថាប័នព័ត៌មាននៅក្នុងប្រទេសកម្ពុជាទទួលបានមូលនិធិពីក្រុមហ៊ុន NagaWorld ដើម្បីដំណើរការបោះពុម្ពព័ត៌មានរបស់ខ្លួនក្រៅពីនេះលោកតាន់ស្រីក៏បានពិភាក្សាពីរបៀបផ្លាស់ប្តូរព័ត៌មាននិងកាត់បន្ថយការចំណាយនៅក្នុងស្ថាប័នកាសែតខ្មែរថែមនេះដែរក្នុងពេលតែមួយនាយកក្រុមហ៊ុន NagaCorp នេះក៏ឆ្លៀតនិយាយពីការផ្គត់ផ្គង់លុយជាមួយកូនប្រុសទី2របស់លោកហ៊ុនសែនថែមទៀតការសន្ទនានេះបង្ហាញពីមហាសេដ្ឋី NagaWorld ដែលជានាយកប្រតិបត្តិលោកចិនលីបកុងដែលត្រូវបានកំណត់អត្តសញ្ញាណនៅក្នុងសារនិងនៅលើគេហទំព័ររបស់ Naga ថាជាតាន់ស្រីដោយទាមទារឲ្យអ្នកបោះពុម្ពផ្សាយខ្មែរថាមលោកធីម៉ូហានកែប្រែរឿងព័ត៌មាននិងកាត់បន្ថយការចំណាយការផ្លាស់ប្ដូរនេះក៏បង្ហាញឲ្យឃើញលោកចិនពិភាក្សាអំពីការផ្ដល់ថវិកាជាមួយលោកហ៊ុនម៉ាណែតដែលជាឧត្តមសេនីយ៍ឯកក្នុងជួរកងទ័ពនិងជានាយកអង្គភាពចារកម្មយោធានៃក្រសួងការពារជាតិក្រុមសន្តិសុខប្រចាំនៅក្នុងក្រុមហ៊ុន NagaWorld ក៏ជាកងអង្គរក្សរបស់លោកហ៊ុនសែនដែរភាពប្រតិកម្មគ្នាដែលមានការលូកដៃនៅក្នុងក្រុមហ៊ុន NagaWorld សប្តាហ៍ថ្ងៃពីក្រុមគ្រួសាររបស់អតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែននេះមិនមែនមានតែចំណូលមួយមុខនេះទេរបាយការណ៍សហជីពអន្តរជាតិចំនួន5ដែលផ្ញើសេចក្តីថ្លែងការណ៍រួមគ្នាកាលពីដើមខែមេសាឆ្នាំ2023ទៅបណ្ដុំធនាគារឯកជនមួយដែលមានភាគហ៊ុនធំបំផុតនៅក្នុងក្រុមហ៊ុន NagaCorp និងកំពុងកាន់កាប់ភាគហ៊ុនសរុបជាង 31.8 លានដុល្លារអាមេរិកសេចក្តីថ្លែងការណ៍ជាភាសាអង់គ្លេសដែលមានកម្រាស់14ទំព័របានរៀបរាប់យ៉ាងលម្អិតពីកង្វល់និងបញ្ហាប្រឈមរបស់ក្រុមគឧតកោ NagaWorld បើតាមសហជីពអន្តរជាតិទាំង5មានសហជីពម្ហូបអាហារសន្តាគារនិងបដិសន្ធារកិច្ចនិងសហជីពកម្មករអន្តរជាតិជាដើមដែលបានបង្ហាញពីកង្វល់របស់ខ្លួនដែរនោះរកឃើញថាបណ្ដុំធនាគារឯកជនឈ្មោះថា Longba Odier ដែលមានទីស្នាក់ការកណ្ដាលនៅទីក្រុងសឺណៅប្រទេសស្វីសនេះក៏ជាផ្នែកមួយដែលមានកាតព្វកិច្ចគោរពសិទ្ធិមនុស្សនិងសិទ្ធិកម្មករដោយស្ថាប័នដទៃទៀតដែរនៅក្នុងឧបសម្ព័ន្ធនៃរបាយការណ៍ដដែលនេះដែលសម្លេងប្រជាធិបតេយ្យ VOD ទទួលបានបង្ហាញថាលោកសែមដារាវុធជាអតីតប្រធាននាយកដ្ឋានសន្តិសុខ NagaWorld ដែលបច្ចុប្បន្នលោកត្រូវផ្លាស់មកជាប្រធានក្រុមអង្គរក្សរបស់នាយកក្រុមហ៊ុន NagaWorld រូបគេក៏ជាកងអង្គរក្សម្នាក់របស់លោកហ៊ុនសែនដែរចំណែកលោកចែមសធាដែលសពថ្ងៃនេះមានតួនាទីជាអនុប្រធាននាយកដ្ឋានសន្តិសុខរបស់ក្រុមហ៊ុន NagaWorld គឺជាមន្ត្រីនគរបាលជាតិក្រៅពីនេះក្រុមហ៊ុនមេធាវីឈ្មោះ HML ប្រចាំនៅក្រុមហ៊ុន NagaWorld គឺជាក្រុមហ៊ុនរបស់អ្នកស្រីហ៊ុនកំលេងដែលត្រូវជាក្មួយស្រីរបស់អតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែនការភ្ជាប់ទំនាក់ទំនងផ្ទៃក្នុងញឹកដោយត្រឡាសំណាញ់នៅក្នុងក្រុមហ៊ុន NagaCorp ដែលសពសឹងជាមនុស្សស្និទ្ធនឹងលោកហ៊ុនសែនបែបនេះហើយបានជាបំណងចង់បញ្ចប់វិវាទនេះរបស់លោកសខេងអតីតរដ្ឋមន្ត្រីក្រសួងហាផ្ទៃទៅមិនរួចហើយក៏ដកដៃចេញវិញនៅពេលក្រុមគឧតកោនៅបន្តធ្វើគឧតកម្មមិនឈប់និងមិនដកថយសម្រាប់លោកហ៊ុនសែនវិញក៏ចាប់ផ្ដើមគម្រាមដោយត្រង់ថានឹងតាមគំនិតក្រុមអង្គការមិនមែនរដ្ឋាភិបាល
ដែលលោកហ៊ុនសែនចោទប្រកាន់ថាសង្គមស៊ីវិលទាំងនេះបានផ្ដល់លុយជាមជ្ឈបាយឲ្យកម្មករមានកម្លាំងធ្វើកោតកម្មការផ្ញើសារនយោបាយដូចនេះរបស់លោកហ៊ុនសែនមុនមួយខែនៃការចោះចេញពីអំណាចរបស់លោកបានព្រមានរំលាយអង្គការសង្គមស៊ីវិលដោយមិនបញ្ចេញឈ្មោះដែលលោកអះអាងថាបានដឹងប្រភពអ្នកនៅពីក្រោយនិងជាអ្នកដែលចាំផ្ដល់ថវិការួចហើយថ្លែងនៅចំពោះមុខកម្មករក្នុងខេត្តកណ្ដាលកាលពីដើមខែមិថុនាឆ្នាំ2023លោកហ៊ុនសែនចោទប្រកាន់ថាមានអង្គការសង្គមស៊ីវិលលួចធ្វើនយោបាយដោយអំពើទុច្ចរិតហើយជួលកម្មករដែលកំពុងធ្វើកោតកម្មសពថ្ងៃនេះឲ្យធ្វើសកម្មភាពប្រឆាំងនឹងរដ្ឋាភិបាលបើតាមលោកហ៊ុនសែនប្រសិនបើមិនមានអង្គការសង្គមស៊ីវិលនៅពីក្រោយខ្នងជួយផ្គត់ផ្គង់ថវិកាទេពួកគេគ្មានមធ្យោបាយណាអាចចេញតវ៉ាបានជាង2ឆ្នាំដូចនេះឡើយមួយមួយដែលត្រង់ថាតើកម្មករម្នាក់ដែលខ្លួនអត់មានការងារធ្វើសោះតើមានលទ្ធភាពធ្វើបាតកម្មរយៈពេល2ឆ្នាំដែលមិនចាំបាច់ធ្វើការងារតើយ៉ាងម៉េចសូមមកភ័ក្របរទេសទាំងឡាយដែលផ្ដល់លុយកាក់សម្រាប់100លុយអ្នកដែលនៅសេសសល់ដកដៃចេញទៅប្រទេសគេដទៃគេកាត់ម្ដងរាប់ពាន់អ្នកមិនក៏គេធ្វើបានហើយប្រទេសខ្មែរកាត់ត្រឹមតែប្រមាណ100អ្នកជាង300អ្នកធ្វើមិនបានដោយយើងអ្នកនៅពីក្រោយធ្វើហើយធ្វើឥឡូវចោតចេញជាសំណួរឥឡូវអស់លោកបាទសុំជាខ្ញុំឲ្យខ្ញុំទៅចាប់គាត់ទៅកន្លងទៅខ្ញុំមិនតាន់បញ្ជាឲ្យចាប់តែប៉ុណ្ណឹងអារឿងកន្លែងបើកលុយធ្វើបាតកម្មបើកលុយធ្វើបាតកម្មណៃចង់សាកលោកមើលណាហើយខ្ញុំអាចរំលាយអង្គការរបស់ណៃចោលទៀតរំលាយអង្គការណៃចោលទៀតសុំប្រមានណៃឲ្យយល់ឲ្យយល់ថ្មីបើលោកហ៊ុនសែនមិននិយាយចំឈ្មោះប៉ុន្តែអ្នកវិភាគជាច្រើនបានគិតថាលោកហ៊ុនសែនអាចនិយាយសម្ដៅដល់មជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់ហើយគេក៏សង្កេតឃើញអង្គការក្រៅរដ្ឋាភិបាលមួយនេះបានស្ថិតក្នុងស្ថានភាពប្រឈមនឹងសម្ពាធពីរដ្ឋាភិបាលរបស់គ្រួសារហ៊ុនជាក់ស្ដែងចាប់ពីដើមខែមិថុនាកន្លងទៅថ្មីៗនេះក្រុមសហជីពដែលគាំទ្ររដ្ឋាភិបាលនិងរដ្ឋាភិបាលរបស់លោកហ៊ុនម៉ាណែតបានធ្វើសកម្មភាពប្រឆាំងនឹងរំខានអង្គការសង្ត្រាល់ជាបន្តបន្ទាប់ដែលអ្នកវិភាគបានហៅសកម្មភាពទាំងនោះថាជាការគម្រាមដល់អង្គការក្រៅរដ្ឋាភិបាលមួយនេះសាលាក្រុងបានប្រើប្រាស់រថយន្តរត់ជាមធ្យោបាយក្នុងការទប់ស្កាត់ក្រុមកោតក្រនាការវលគេសង្កេតឃើញថានៅពេលយុទ្ធនាការបង្ក្រាបក្រុមកោតក្រក្នុងទម្រង់ធ្ងន់ធ្ងរឡើងធ្ងន់ធ្ងរឡើងសាលារាជធានីភ្នំពេញបានប្រើប្រាស់រថយន្តរត់ជាមធ្យោបាយបំបិតសិទ្ធិសេរីភាពប្រឆាំងក្រុមកោតក្រជារឿយៗរថយន្តដែលដាក់ស្លាកលេខរត់ខ្នាតធំៗនិងតែងបម្រើសេវាដឹកជញ្ជូនពលរដ្ឋនៅក្នុងក្រុងភ្នំពេញទៅផ្លូវផ្សេងៗលើកនេះបានបង្វែរពីការដឹកអ្នកដំណើរមកជាដឹកក្រុមកោតក្រជំនួសវិញម្ដងប្រភេទរថយន្តទាំងនោះគឺជារថយន្តដែលទទួលជំនួយពីប្រទេសចិនយុទ្ធនាការនៃការបង្ក្រាបនិងប្រើប្រាស់រថយន្តដែលជាទ្រព្យសម្បត្តិរបស់រដ្ឋនេះកើតឡើងក្នុងទម្រង់ធ្ងន់ធ្ងរគឺនៅអំឡុងពេលនៃការប្រយុទ្ធប្រឆាំងនឹងការរាតត្បាតជំងឺ COVID-19រថយន្តទាំងនោះបានដើរតួនាទីដ៏សំខាន់ក្នុងការដឹកក្រុមកោតក្រទៅចាក់ចោលនៅម្ដុំខណ្ឌព្រែកភ្នៅនិងចំណុចសួនច្បារទីលានប្រជាធិបតេយ្យខណ្ឌរាសីកែវរាជធានីភ្នំពេញសំឡេងប្រជាធិបតេយ្យ VOD បានព្យាយាមស្វែងរកប្រភពតាក់ទងលោកហ៊ុនម៉ាណែតប៉ុន្តែនៅតែមិនមានតម្រុយបើទោះជាបែបណា VOD បានព្យាយាមផ្ញើសំណួរតាមបណ្ដាញសង្គម Telegram និងតាក់ទងផ្ទាល់តាមទូរស័ព្ទផងដែរដើម្បីសុំការបំភ្លឺពីលោកប៉ែនបូណាអ្នកនាំពាក្យរដ្ឋាភិបាលក្នុងអំឡុងខែមិថុនាឆ្នាំ2024ប៉ុន្តែមិនមានការឆ្លើយតបដោយឡែកភិគីក្រុមហ៊ុន Nagaworld បានចុចផ្ដាច់ទូរស័ព្ទជាច្រើនដងនិងបដិសេធផ្ដល់ការអត្ថាធិប្បាយ
នៅពេលដឹងថាជាអ្នកកសែតមកពីស្ថាប័នព័ត៌មាន VOD យ៉ាងនេះក្តី VOD ក៏បានព្យាយាមតាក់ទងដើម្បីសុំការឆ្លើយតបពីលោកស្រីហ៊ុនកំលែងដែលជាម្ចាស់ក្រុមហ៊ុនមេធាវីឈ្មោះ HML ជាក្រុមហ៊ុនមេធាវីប្រចាំនៅក្រុមហ៊ុន Nagawal កាលពីថ្ងៃទី2និងថ្ងៃទី3ខែកញ្ញាឆ្នាំ2024តាមរយៈលេខទូរស័ព្ទដែលមាននៅលើគេហទំព័រនៃក្រុមហ៊ុនមេធាវី HML ប៉ុន្តែអ្នកទទួលទូរស័ព្ទបានបដិសេធក្នុងការផ្ដល់ចម្លើយដោយអះអាងថាខ្លួនគឺគ្រាន់តែជាអ្នកធ្វើការប្រចាំនៅក្នុងក្រុមហ៊ុនមេធាវីនេះប្រភពដដែលបានសន្យាទាំងពីរលើកថានឹងផ្ដល់ដំណឹងនេះទៅម្ចាស់ក្រុមហ៊ុនគឺលោកស្រីហ៊ុនកំលែងដែលត្រូវជាក្មួយស្រីលោកហ៊ុនសែននិងត្រូវជាភរិយាលោកណេតសាវឿនអតីតអគ្គស្នងការនគរបាលជាតិបន្ទាប់ពីអ្នកសារព័ត៌មានបានព្យាយាមស្នើសុំតាក់ទងទៅដៃផ្ទាល់ក៏អ្នកទទួលទូរស័ព្ទបានផ្ដល់ចម្លើយត្រឹមតែសន្យាថានឹងតាក់ទងត្រឡប់មកវិញនឹងប្រាប់ឲ្យរងចាំសិនប៉ុណ្ណោះ VOD អូខេដូចតែខ្ញុំខាងខ្ញុំអត់បានតាក់ទងទៅខាងបងមែនបងព្រោះដូចខ្ញុំទៅតាក់ព័ត៌មានទៅឲ្យខាងគ្នាខ្ញុំក៏តាក់ទងទៅអញ្ចឹងណាបងបាទអូអាចស្រែបងទៅចាំខ្ញុំឲ្យគាត់ contact ទៅទៅបងមកព្រោះខ្ញុំត្រូវការផ្ញើ email ទៅឲ្យគាត់ចាំណាបងអឺជាស្រ័យបងអឺចូលខ្ញុំខាងខ្ញុំឆែកមកឆែកសិនណាបងថាខ្ញុំឲ្យខ្ញុំតាក់ទងទៅខាងបងវិញណាយ៉ាងនេះក្តីលោកស្រីហ៊ុនកំលែងលើកឡើងតាមរយៈការចុះផ្សាយនៅលើគេហទំព័រនៃក្រុមហ៊ុនមេធាវី HML ដោយនិយាយថាក្នុងរយៈពេលប្រហែលឆ្នាំកន្លងទៅនេះក្រុមហ៊ុនមេធាវីរបស់លោកស្រីទទួលបានការគាំទ្រពីអតិថិជនរបស់ខ្លួននិងដំណើរការជោគជ័យយ៉ាងល្អនៅក្នុងដំណើរការប្រតិបត្តិលើវិជ្ជាជីវៈផ្នែកច្បាប់នេះតាមរយៈការផ្ញើសាររបស់ខ្លួនលោកស្រីហ៊ុនកំលែងបន្តថានៅចំពោះមុខនេះមានក្រុមហ៊ុននិងដៃគូធនាគារឯកជនមួយចំនួនបានផ្ដល់ទំនុកចិត្តក្នុងការជ្រើសរើសសេវាមេធាវីរបស់ក្រុមហ៊ុនលោកស្រីដើម្បីការពារក្តីឲ្យក្រុមហ៊ុនរបស់ពួកគេក្នុងនោះមានក្រុមហ៊ុន Naga Corp ដែលជាបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុន Naga World ធនាគារស្ថាបនាក្រុមហ៊ុន True Money និងសាលារៀនអន្តរជាតិភ្នំពេញជាដើមក្រុមគឧតកនិងសហជីពអះអាងថាវិបត្តិនេះផ្ដើមចេញពីវិវាទការងារសុខសាន្តក្រុមគឧតកនិងសហជីពដែលត្រួតត្រងសិទ្ធិកម្មករថ្លែងការពីថាអ្វីដែលប្រធានព្រឹទ្ធសភាលោកហ៊ុនសែនចោទប្រកាន់នោះគឺវាជាសិទ្ធិនៃការបញ្ចេញមតិរបស់លោកប៉ុន្តែរឿងជាក់ស្ដែងវាមិនមែនដូច្នេះទេបញ្ហានេះកើតឡើងក្រោយពេលដែលបុគ្គលិក Nagawal បោះឆ្នោតជ្រើសរើសប្រធានសហជីពមូលដ្ឋានប្រចាំក្រុមហ៊ុននេះធ្វើជាតំណាងសម្រាប់តស៊ូមតិនិងការពីសិទ្ធិបុគ្គលិកដែលជាការបញ្ជាពីការរំលោភបំពានពីភាគីក្រុមហ៊ុនមកលើនយោជិតអ្នកស្រីមូលីកាជាបុគ្គលិកបម្រើការនៅក្នុងក្រុមហ៊ុន Nagawal អះអាងថាមានហេតុផលមួយចំនួនដែលនាំឲ្យបញ្ហានៅក្នុងក្រុមហ៊ុនលបែងខ្នាតយក្សមួយនេះដោះមិនចេញក្នុងនោះភាពអាត្មានិយមរបស់ក្រុមហ៊ុនជិះជាន់កម្លាំងពលកម្មរបស់កម្មករនិងស្ថាប័នរបស់រដ្ឋាភិបាលមានភាពលំអៀងទៅរកក្រុមហ៊ុនអ្នកស្រីបន្តថាស្ថិតក្រោមហេតុផលទាំងនេះហើយគឺជាមូលហេតុចម្បងដែលនាំឲ្យវិបត្តិមួយនេះរកច្រកចេញមិនឃើញបន្ថែមពីលើនេះអ្នកស្រីចោទប្រកាន់ថាទាំងនយោជកនិងភ្នាក់ងាររដ្ឋគឺជាក្រុមតែមួយហើយនេះហើយបើទោះជាពួកគេចំណាយពេលវេលាស្វែងរកយុត្តិធម៌បែបណាក៏ប្រហែលបានត្រឹមប៉ុណ្ណឹងឬអាចនឹងយ៉ាប់ជាងនេះទៅទៀតក៏ថាបានមូលហេតុដែលគឧតកនៅតែបន្តតស៊ូមតិមកដល់សប្តាហ៍ថ្ងៃមកពីពួកគាត់ត្រូវបានក្រុមហ៊ុនគេងប្រវាញ់មកលើកម្លាំងពលកម្មនិងរំលោភសិទ្ធិរបស់ពួកគាត់ដូចជា3ឆ្នាំចុងក្រោយនេះក្រុមហ៊ុនរកប្រាក់ចំណេញបានខ្ទង់100លានដុល្លារ
ងាកមកបុគ្គលិកវិញអត្ថប្រយោជន៍ផ្សេងផ្សេងត្រូវក្រុមហ៊ុនកាត់ផ្ដាច់សំបីតែប្រាក់ខែទី13ក៏ក្រុមហ៊ុនមិនបានផ្ដល់ឲ្យបុគ្គលិកឡើយស្របពេលដែលប្រាក់ចំណេញទាំងអស់បានមកពីការខិតខំប្រឹងប្រែងរបស់បុគ្គលិកបញ្ហាដែលដោះមិនចេញនេះខ្ញុំគិតថាមកពីមន្ត្រីដែលជាអ្នកដោះស្រាយគាត់គិតអកតិមកលើកោតកោបើលោកបើកបេះដូងហើយស្ដាប់សំឡេងដែលកំពុងស្រែកឃ្លានយុត្តិធម៌ពីកោតកោនោះលោកនឹងអាចដោះស្រាយបានយ៉ាងងាយហាក់មិនខុសគ្នាទេលោកទីវ័នដែលបម្រើការផ្នែកចែកបៀប្រមាណជាង5ឆ្នាំនៅក្នុងក្រុមហ៊ុន Nagawel លើកឡើងថាការធ្វើកោតកម្មដែលប្រើពេលជាង2ឆ្នាំកន្លងទៅនេះរបស់ក្រុមកោតកោមិនមែនជាការលក់កម្លាំងពលកម្មដើម្បីទទួលបានផលប្រយោជន៍ជាលុយកាក់នោះទេឬមានហេតុផលណាមួយផ្សេងឡើយលោកបន្តថាវាផ្ដើមចេញពីការកម្ចាត់សហជីពមូលដ្ឋានមិនឲ្យមាននៅក្នុងក្រុមហ៊ុនខ្នាតយក្សមួយនេះហើយទើបជំរុញឲ្យមានវិបត្តិការងារដល់សពថ្ងៃនេះខ្ញុំចង់បកស្រាយទៅខាងរដ្ឋាភិបាលដូចជាមហាជនក៏ឲ្យបានដឹងដែរថាបើសិនជាពួកខ្ញុំស៊ីឈ្នួលធ្វើកោតកម្មមែនធ្វើបាតកម្មមែនអញ្ចឹងវាមិនលោះហើយមកដល់ពេលនេះវាមានតែចំនួនច្រើនតែសារអីដែលសារតែពួកខ្ញុំបានប្រាក់ខែស៊ីពីខាងក្រៅប្រទេសមកមិនមែនពួកខ្ញុំសម្រាប់ចិត្តទៅធ្វើស៊ីឈ្នួលគេហើយចាក់ស្ដែងខ្ញុំមកនេះខ្ញុំមកជួយការងារអ៊ីខ្ញុំដើម្បីបានជីវភាពខ្លះនឹងផ្គត់ផ្គង់បន្តដែរទេហើយបើឲ្យថាបើមានប្រាក់ខែឈ្នួលចាំបាច់មានបុគ្គលិករត់ចូលទៅធ្វើការវិញចាំបាច់មានបុគ្គលិកខ្លះដែលអត់មានឈ្មោះកាត់គាត់ទៅធ្វើការកន្លែងខាងក្រៅមានតែអ្នកឈ្មោះកាត់មានអីសុខចិត្តទៅស៊ីឈ្នួលគេពិបាកធ្វើអីមិនមកធ្វើកោតកម្មមកដើម្បីបានប្រាក់ខែស្រួលហ្នឹងចាំបាច់មានការកោនថយចឹងធ្វើអីបើតាមលោកទីវ័នមូលហេតុដែលនាំឲ្យវិបត្តិការងារនៅក្នុងក្រុមហ៊ុននេះដោះមិនចេញនិងបន្តអូសបន្លាយរាប់ឆ្នាំដូចនេះប្រកាសណាស់គឺមានមន្ត្រីខ្នងក្រាស់កាងនៅពីក្រោយលោកបន្តថាចំនួននេះប្រសិនបើមិនមានមន្ត្រីជួយចោកជួយចៅទេម្លេះភៀកគីក្រុមហ៊ុនមិនអាចអនុវត្តដោយបំពេញច្បាប់របស់ប្រទេសបានឡើយម្យ៉ាងវិញទៀតការបណ្ដែតបណ្ដោយឲ្យក្រុមហ៊ុនធ្វើអ្វីស្រេចនឹងចិត្តដូចនេះនាំឲ្យខូចសណ្ដាប់ធ្នាប់សង្គមនិងជះផលជាអវិជ្ជមានដល់សហគ្រាសឬក្រុមហ៊ុនដទៃទៀតយកគំរូតាមជារឿងមិនល្អនោះឡើយមិនតែប៉ុណ្ណោះការមិនគោរពច្បាប់ទាំងច្បាប់ស្ដីពីការងារនិងរដ្ឋធម្មនុញ្ញមានន័យថាជាការប្រមាថនិងមិនផ្ដល់តម្លៃឲ្យមេដឹកនាំរបស់ប្រទេសដូចគ្នាដែរក្រុមហ៊ុន Nagawel គឺប្រហើនជាមួយនឹងច្បាប់ប្រទេសកម្ពុជាមែនតើហើយដូចជាមើងងាយដល់ថ្នាក់ដឹកនាំមែនតើខ្ញុំមិនដឹងថាតើកែ Nagawel នឹងអាងអ្នកណាគេនៅពីក្រោយខ្នងទេហើយអ្វីដែលពិសេសទៀតនោះគឺក្រុមហ៊ុន Nagawel នេះជិះជាន់ទាំងច្បាប់ការងារហើយមើងងាយទៅដល់ច្បាប់ប្រទេសទៀតហើយអញ្ចឹងខ្ញុំគិតថាប្រហែលជាមានអ្នកធំខ្លាំងមើលទៅបានហ៊ានទាំងមើងងាយដល់ច្បាប់ប្រទេសមើងងាយដែរតែអីអញ្ចឹងតែបើសិនជាចង់ផ្ដាំថាបើសិនជាឲ្យតកែណាកាវើហ្នឹងរំលោភច្បាប់ណាអញ្ចឹងថ្នាក់ដឹកនាំប្រទេសក៏តែកែណាកាវើហ្នឹងអាចមើងងាយនឹងជន់កំទេចបានដូចគ្នាចំណែកអ្នកស្រីឧទិផាលីនប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាក៏ឯកភាពដែរថាវិវាទការងារនេះបើត្រឹមបុគ្គលិកនិងភាគីក្រុមហ៊ុនអាចនឹងមិនអស់បន្លាយពេលវេលាវែងឆ្ងាយបែបនេះឡើយប៉ុន្តែបញ្ហានេះមានការលូកដៃពីមន្ត្រីរដ្ឋាភិបាលដែលធ្វើឲ្យរឿងនេះរកច្រកចេញមិនឃើញដោយរាល់ថ្ងៃនេះមួយវិញទៀតភាពមិនឯករាជ្យរបស់ក្រសួងការងារក៏ជាផ្នែកមួយដែរដែលនាំឲ្យក្រុមកោតក្រខ្លាចជាជនរងគ្រោះក្នុងវិបត្តិការងារមួយនេះអ្នកស្រីបន្តថាករណីនេះប្រសិនបើតួអង្គសំខាន់ៗដែលមានភារកិច្ចក្នុងការដោះស្រាយហើយឈរលើគោលការណ៍អព្យាក្រឹតតែបន្តិចបញ្ហានេះនឹងមិនមានភាពស្មុគស្មាញនោះទេបើសិនជាមិនមានកិច្ចអន្តរាគមន៍ច្រើនមិនមានការជ្រៀតជ្រែកពីអ្នកមានអំណាចនៅក្នុងស្រុកយើងទេម្លេះរឿងនឹងຕົកឲ្យតកម្មកជាមួយនឹងខាងនយោជកជាអ្នកដោះស្រាយតាំងពីដើមទីមកណា
ហើយភាគីក្រសួងបើថាឲ្យនៅកដាលឲ្យពិតជានៅកដាលកុំបកស្រាយការបកស្រាយហ្នឹងខ្ញុំអាចនិយាយបានថាមិនមែនជាការបកស្រាយនៅកដាលទេគឺជាការបកស្រាយឲ្យភាគីនយោជកចំណេញកម្មករយុចខាតអញ្ចឹងកុំនិយាយថានៅកដាលគឺអត់នៅកដាលទេបើសិនជានៅកដាលមែនទុកឲ្យភាគីកម្មករគាត់ប្រើប្រាស់សិទ្ធិទាំងការធ្វើកតកម្មដាក់សម្ពាធទៅក្នុងការចរចាកែប្រែអិយាបទរបស់នយោជកខ្ញុំជឿថារឿងហ្នឹងពិតជាមានដំណោះស្រាយពិតជាមានការដោះដូរលក្ខខណ្ឌអីខ្លះហើយចាប្រហាក់ប្រហែលគ្នានេះដែរលោកខុនថារ៉ូមន្ត្រីសម្របសម្រួលការងារនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សដែលហៅកាត់ថាសង្ត្រាល់បដិសេធចំពោះការចោទប្រកាន់របស់អតីតនាយករដ្ឋមន្ត្រីថាកោតកម្មនេះគឺជាការស៊ីឈ្នួលបំរើឲ្យក្រុមអង្គការសង្គមស៊ីវិលផ្ទុយទៅវិញមន្ត្រីការងាររូបនេះអះអាងថាវិបត្តិការងារនៅនាការវើលនេះបើមិនមានមន្ត្រីរបស់រដ្ឋាភិបាលជួយជោគជួយចៅទេរឿងនេះនឹងគ្មានជំងឺមហារីកកើតឡើងធំបែបនេះឡើយមិនតែប៉ុណ្ណោះការរក្សាទុកសហជីពមូលដ្ឋាននៅក្នុងក្រុមហ៊ុននេះលោកហ៊ុនថារ៉ូអះអាងថានឹងនាំឲ្យសម្លេងសហជីពជួយបំពេញការងារសម្រាប់កម្មករនយោជិតបានល្អជាពិសេសបញ្ជាក់ពីការរំលោភសិទ្ធិកម្មករផ្សេងផ្សេងជាដើមរឿងរ៉ាវទាំងឡាយណាបើសិនជាមិនមានអ្នកដែលមានអធិបតេយ្យមានអំណាចនៅពីខាងក្រោយយើងសួរបោះហើយរឿងនេះវាអត់មានពាក់ព័ន្ធទៅនឹងរឿងនយោបាយសិក្សាវាអត់មានពាក់ព័ន្ធនឹងនយោបាយវាច្បាស់ណាស់គឺវាមានតកតងទៅនឹងសិទ្ធិហើយនឹងអធិបតេយ្យរបស់កម្មករហើយវាពាក់ព័ន្ធទៅនឹងរឿងចរណាសាសន៍នៅក្នុងណាការពីខ្លាំងអញ្ចឹងរឿងនេះគឺថាវាច្បាស់លាស់ហើយថាមិនដល់មានវត្តមានសាសន៍នៅក្នុងនោះគឺគោលដៅគឺចង់ឲ្យមានជួយចរកម្មចាក់សាសន៍ទីចាំអានឹងនិយាយភាសាសម្ញវាថាដូចមានឆ្អឹងទៅទឹមកមួយនឹងហ្នឹងការបង្កើតសហជីពនិងសមាគមស្ថិតក្រោមច្បាប់របស់កម្ពុជានិងអនុសញ្ញាអន្តរជាតិស្ដីពីការងារជារួមការបង្កើតសហជីពឬអង្គការសមាគមគឺស្ថិតនៅក្រោមការការពារនិងគាំពារដោយច្បាប់នៅក្នុងអនុសញ្ញារួមស្ដីពីសិទ្ធិការងារនិងបទដ្ឋានអន្តរជាតិដទៃទៀតដែលកម្ពុជាបានផ្ដល់សច្ចាប័នបានធានាយ៉ាងច្បាស់ពីការគ្រប់សិទ្ធិក្នុងការបង្កើតឬចងក្រងសហជីពដែលស្របនឹងនីតិវិធីច្បាប់រដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលរបស់ជាតិត្រង់បញ្ញត្តិមាត្រា35ចែងថាប្រជាពលរដ្ឋខ្មែរទាំងពីរភេទមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយសេដ្ឋកិច្ចសង្គមគិច្ចនិងវប្បធម៌របស់ប្រទេសជាតិសេចក្តីស្នើទាំងឡាយរបស់ប្រជាពលរដ្ឋត្រូវទទួលពីនិតនិងដោះស្រាយដោយម៉ត់ចត់ពីអង្គការរដ្ឋក្រៅពីនេះកម្ពុជាក៏ជាម្ចាស់ហត្ថលេខីមួយដែរក្នុងចំណោមសមាជិកដទៃទៀតដែលបានផ្ដល់សច្ចាប័នស្ដីពីច្បាប់ការងារនៃអង្គការពលកម្មអន្តរជាតិខាងការងារបញ្ញត្តិមាត្រា1នៃអនុសញ្ញារួមស្ដីពីសិទ្ធិការងារនេះបានកំណត់ពីសេរីភាពនៃសមាគមនិងការការពារសិទ្ធិនៃការបង្កើតសមាគមសហជីពដែលបានអនុម័តដោយមហាសន្និបាតនៃអង្គការអន្តរជាតិខាងការងារនៅទីក្រុងសឺណែវប្រទេសស្វីសកាលពីថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2023នៅក្នុងកថាខណ្ឌទី2នៃច្បាប់នេះក៏បានបញ្ញត្តិអំពីសិទ្ធិនៃការបង្កើតសមាគមនិងសិទ្ធិនៃការចរចាជាសមូហភាពដែលអនុម័តដោយអង្គការអន្តរជាតិខាងការងារនៅក្នុងមាត្រាដដែលនេះក៏បានកំណត់ដែរអំពីព្រំដែនប្រទេសជាសមាជិកនីមួយៗនៃអង្គការអន្តរជាតិខាងការងារដែលបានផ្ដល់សច្ចាប័នលើអនុសញ្ញានេះត្រូវយល់ព្រមហាមប្រាមនិងមិនត្រូវប្រើប្រាស់ទម្រង់នៃការងារណាដែលមានលក្ខណៈជាការងារដែលបង្ខំឬការដាក់ទណ្ឌកម្មព្រោះហេតុផលចូលរួមក្នុងសកម្មភាពកោតកម្មជាដើមនោះទេដោយឡែកច្បាប់ស្ដីពីសហជីពបញ្ញត្តិមាត្រា5កំណត់ថាដោយគ្មានការរើសអើងអ្វីទាំងអស់នោះកម្មករនិយោជិតនិងនិយោជកអាចមានសិទ្ធិបង្កើតសហជីព
និងសមាគមតាមការជ្រើសរើសរបស់ខ្លួនក្នុងគោលបំណងដូចជាការសិក្សាស្រាវជ្រាវការបណ្ដុះបណ្ដាលការលើកដំកើងផលប្រយោជន៍និងការពៀសិទ្ធជាដើមសហជីពត្រួតត្រងសិទ្ធិការងារចាត់ទុកថាមានតែការអនុវត្តច្បាប់ឲ្យពេញលេញទេទើបមានប្រសិទ្ធភាពក្រមសហជីពត្រួតត្រងសិទ្ធិខាងការងារយល់ឃើញដូចគ្នាថាដើម្បីដោះស្រាយវិបត្តិការងារនៅក្នុងក្រុមហ៊ុន Nagavel នេះបានគ្មានជំរើសណាផ្សេងក្រៅពីជំរុញឲ្យមានការអនុវត្តច្បាប់ដោយប្រសិទ្ធភាពនោះទេតាមរយៈលទ្ធផលនៃការស៊ើបអង្កេតនេះការលូកដៃឬការពាក់ព័ន្ធរបស់គ្រួសារត្រកូលហ៊ុនគឺជាដើមចមចម្បងនៃការរំលោភសិទ្ធិកម្មករការបង្កើតអំពើអយុត្តិធម៌ធ្ងន់ធ្ងរលើកម្មករនិងការបង្កើតទំនាស់ដ៏រ៉ាំរ៉ៃរវាងសហជីពកម្មករនិងក្រុមហ៊ុនកាស៊ីណូ Nagavel រហូតមកដល់បច្ចុប្បន្ននេះនាងខ្ញុំប៉ាសុខេង VOD